ចុះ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 ដៃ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 អាចដៃយើងដៃយើង អ្នកប្រុសជីន ចង្រៃឈោឯងហ៊ានកាត់ដៃរបស់ជើងផងចូលទៅសេនាឆាប់ឡើងឆាប់ឡើងទៅហៅកងទ័ពរាជវាំងមកក្រាបទូលប្រាម្ចាស់ចង្រៃឈោយើងនឹងសម្លាប់ពួកឯង លោកប្តីហេ សៀវអើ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  បើឯងហ៊ានសម្លាប់ជើងពួករបស់យើងមិនដោះលែងឯងទេពួករបស់យើងគឺជារាជគ្រូនៅក្នុងរាជវាំង ឯងដឹងថាយើងនេះ គឺជាអ្នកណាដែរទេ ឯងឯងគឺជាស្ដេចឯងឯងគឺជាស្ដេច ឯងធ្វើឲ្យមនុស្សរបស់យើងមានរបួសយើងត្រូវតែបំបែកសាកសពរបស់ឯង នេះ កាកចាស់ឯងនេះឈប់បញ្ចេញកំណត់ឲ្យយើងទៀតទៅ6ឆ្នាំមុនយើងដាក់ឆ្នាំព្រះអង្គពេលនេះរបស់ដែលយើងប្រគល់ឲ្យទ្រង់ទ្រង់លែងសោយហើយ អូព្រះពរព្រះមហាក្សត្រយានីសូមគុំខ្ញាល់អីសុទ្ធតែជាកំហុសរបស់ទូបង្គំព្រះមហាក្សត្រយានីទូបង្គំបានប្រមូលស្រីស្អាតក្នុងលោកទុកឲ្យព្រះអង្គនៅក្នុងរាជ ទោះ ដំណាក់ រកព្រះស្នំឲ្យទ្រង់ច្រើនយ៉ាងណាបើទ្រង់មិនឈានជើងចូលតើបានប្រយោជន៍ស្អីយើងមិនមានចៅបីយើងខឹងណាស់ហើយនៅចង់មកឲ្យកំណត់ស្អីទៀត អអព្រះពរព្រះមហាក្សត្រយានីសូមគុំខ្ញាល់ទុកឲ្យទូបង្គំរមជោបាយ រាជគ្រូមានរឿងហើយអ្នកប្រុសជិនត្រូវគេធ្វើបាននៅសំណាក់អីហុងពេលនេះគេវាយចិត្តស្លាប់ហើយ អើថាម៉េចអ្នកណាហ៊ានវាយកូនប្រុសរបស់យើង ពីអ្នកនោះបាននាំសេនាតាមខ្លួនជាច្រើនគេកានៅសំណាក់អីហុងមើលទៅគេមានអំណាចខ្លាំងណាស់ អញ្ចឹងផងអើអឺមហាក្សត្រយានីទ្រង់ទតចោះ ផ្ដេសដាស់ពេកហើយនៅក្រោមមេឃសុទ្ធតែជាទឹកដីរបស់ស្ដេចអ្នកណាចង់មកមានអំនួតនៅលើទឹកដីមហាឈូយើងហ៎ មហាក្សត្រយានីសូមទ្រង់ជួយចេញមកឲ្យទូបង្គំផងចោះ ពេលនេះគឺយើងទៅជាមួយលោកទៅអប់រំមនុស្សខ្វាក់ភ្នែកប្រមាណអ្នកនោះឲ្យបានល្អ សម្រាប់មនុស្សហើយសម្រាប់មនុស្សហើយគេគឺជាកូនតូរបស់រាជគ្រូជីនបើហ៊ានប៉ះពាល់គេរាជគ្រូជីនមិនលើកលែងឲ្យពួកឯងទេអូ ស្រីចង្រៃនេះហ៊ានថាអ្នកប្រុសជិនមានឋានៈអីនេះចង់ស្លាប់ហើយ ពួកឯងឆាប់មកលឿនទៅអ្នកប្រុសជីនចិត្តត្រូវគេសម្លាប់ហើយ សេនា អ្នកសៀវអើសៀវអើសៀវអើ ម៉ែ សៀវអើសៀវអើ ម៉ែ សៀវអើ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 កូន លោកប្តីពេលអូនស្លាប់បាត់បងមើលថែកូនឲ្យបានល្អ សៀវអើ មែនមានពុកមានពុកពុករបស់អូនទោះជាគាត់ល្ងងតែគាត់ចិត្តល្អ អត់ទេបងមិនឲ្យអូនមានរឿងអ្វីកើតឡើងទេបងមិនឲ្យអូនមានរឿងអ្វីទេរាជពេទ្យរាជពេទ្យ រាជពេទ្យឯងមានសិទ្ធិអីហៅរាជពេទ្យហ៎យើងថាពួកឯងសំណាងលខោ